ទៅអាចង្រៃដើរឆក់ត្រីឡើងងប់ចអស់ត្រីមកបងលើហើយចង្រៃចង្រៃហ្នឹងហ៎អាចហើយឆក់អញចឹងអាប្រកាច់ជើងហេហេបងអើយមានប្រឡងបងសុំប្រឡងមើលមើលបង អូណៃនោះប្រឡងមែននោះប្រឡងក្រោយនោះបងបបកបានរងថ្ងៃអូន ខ្ញុំអត់ដឹងថានឹងមានប្រឡងសោះបាយមើល បងចង់ប្រឡងមួយដែរ យើអានេះសើម៉ាស៊ីនឆក់ហើយមកសុំប្រឡងអីគេដែរ អញយកប្រឡងគេច្រើនតា អឺអាបំផ្លាញយើហើយឆក់ចាស់ហើយដឹងថាងប់ដល់កូនត្រីមេត្រីងប់ទាំងអស់អត់ អើងប់ត្រីតាមិនងប់បាយណា បងកុំប្រាប់ប្រឡងដល់កន្លែងណាមានត្រីច្រើនកុំប្រាប់អាហ្នឹងអាហ្នឹងវាទៅដល់ណាអាលឺដល់កន្លែងហ្នឹងហ៎បង ប្រឡងមានត្រីច្រើនប្រឡងនៅក្រៅហ្នឹងអូនបងបបកនៅនឹងរហូតហ្នឹងហាអូនឯងរកប្រឡងអីគេដែរ អូឡៃឆក់ហ្នឹងណា ហេអាតណាប្រឡងហើយនៅប៉ោះអីអានេះវៃអូត្រីខាំត្រីខាំអុយអូម៉ែអើយច្រើនយ៉ាងនេះហ៎អូឡើងកោងហេហាញ់ធ្វើអីអា អញឆក់ត្រីតា យីអានេះអញឆក់ត្រីមកឆក់អីកន្លែងស្ទួយហ្នឹង អញឆក់ត្រីតាមិនឆក់ក្បាយណា យីអានេះឆ្លើយកហ្មងអាហេហាញ់គុណមកអានេះវៃអាបំផ្លាញនេះគឺទៅមនុស្សនឹងអង្គុយស្ទួយត្រីមកឆក់កាត់មុខនឹងកើតដែរអានេះអាបំផ្លាញបំផ្លាញមែនណាអាឆក់ត្រីនេះវាខុសច្បាប់ហើយណាថាអាគេពងស្ទួយត្រីវាមកឆក់នៅមុខគេនឹងកើតមិនវាឆក់ជើងអញទៀតស្ទួយបានមួយមកអើយអាមកអង្គុយស្ទួយមួយថ្ងៃហើយអត់ទាន់បានមួយផងអាយ៉ាអាយ៉ាអ៊ុយអង្គុយទីទីចង់ស៊ីនេះអាយ៉ាតិចតិចហេវាល្មិចទៀតហើយហ៎អញទៅដល់កន្លែងណាមកដល់កន្លែងហ្នឹងនេះអញធំមិនអញកាប់ចានក្នុងទឹកហ្នឹងលើឯង អញគេច្រើនណាស់ធ្វើតាអញតាទៅក្បាយ វាមិនទើក្បាលអញទេតែវាអាលាហើយត្រូវនៅក្នុងទឹកហ្នឹងហ៎ ហើយតាយទឹកហ្នឹង អញដឹងឲ្យឆក់ត្រីនឹងខុសច្បាប់ហើយនឹងធ្វើលេលើលេលើដល់ក្បាលនឹងខ្យល់ហើយអញតិចវក់ខ្ពស់ហើយអាវក់ខ្ពស់ទៅអាចង្រៃដើរឆក់ត្រីឡើងងប់ចអស់ត្រីមកបងលើហើយចង្រៃចង្រៃហ្នឹងហ៎អាចហើយឆក់អញចឹងអាប្រកាច់ជើងហេហេអញសួរអញឆក់ត្រីបានអត់ អត់បានផងញាទៀត បានទេនឹងបានបើអញដើរឆក់ត្រីឡើងខ្ទេចអស់ហើយមកបឹងមានសល់ផងឡើងកាន់ប្រដាប់ឆក់អញ្ចឹងបានហើយអញដើរស៊ុយត្រីឡើងមួយថ្ងៃឡើងចុកដៃមួយខាងនេះដោយសារតែអាំសិនឆក់ចង្រៃហើយអញ្ចឹងឲ្យទៅរកត្រីណាបានទេបើអញដើរឆក់ងប់អស់អញ្ចឹង មកខ្ញុំឆក់ងប់អស់ហ្មង អើមកពីម៉ាស៊ីនឆក់ចង្រៃហើយហ្នឹងគប់ចោលឈប់ដែរឈប់អីងាប់ត្រីអស់អញអើយបានត្រីណាតពូជឯងស្ទួយទៀតអាអាអ្នកស្ទួយមកអត់មកអត់ដូចអញអញ្ចឹងស្ទួយមួយថ្ងៃទៅងាយមានត្រីមួយទេនេះចុកឡើងពេញខ្លួនណាស់ហើយមើលបោះចោលហ្នឹងតែកុំមើលអញអូនអញឈប់ធ្វើអញ្ចឹងទៅអូនអត់ល្អទេបងនេះឈរស្ទួយត្រីឡើងមួយថ្ងៃឡើងចុកដៃចុកជើងឡើងចុកឡើងពេញខ្លួនអត់តាមអានត្រីមួយដោយសារតែអញឆក់ហ្នឹងតែសំណាងដែរបងមកហ្នឹងក៏មានកៅអីសិនយ៉ាងធាមកជាមួយ អាហ្នឹងជឿអីគេបង ជួយរាល់បញ្ហាចុកដៃចុកជើងឈឺស្លាកដៃស្លាកជើងឈឺក្បាលវិលមុខហ្នឹងគឺថាបិទទៅគឺថាបានល្អមែនតើហ្មងអូនបងទៅណាទៅណីអីចុកដៃចុកជើងឯងបានគេអីយិនសិនយ៉ាងធាហ្នឹងទៅជាមួយឈឺកន្លែងណាបាក់កន្លែងហ្នឹងគឺថាបានធូរហ្មងនេះអានេះបិទឲ្យបងតិចមើលស្ទួយត្រីមួយងាបានមួយផងនេះកន្លែងស្មានេះចុកស្មាហើយនេះនេះបាក់កន្លែងនេះ ខ្ញុំចង់ប្រើទិញណាបង កៅអីយិនសិនយ៉ាងធាហ្នឹងងាយស្រួលទិញទៅអូនមានលក់គ្រប់តំណាងចែកចាយទូទាំង25ខេត្តក្រុងអូន បងប្អូនគួរតែមានកៅអីយិនសិនយ៉ាងធាទុកក្នុងផ្ទះព្រួយអាចជួយបងប្អូនបានបងប្អូនដែលមានអាការៈដូចជាចុកដៃចុកជើងចុកចង្កេះចុកឆ្អឹងខ្នងកាប់សរសៃគៀបសរសៃហើមសរសៃពតសរសៃចុកសរសៃឈឺក្បាលវិលមុខបាទគ្រុនផ្ដាសាយស្រឿងសៃក្នុងខ្លួនបងប្អូនខ្ញុំសូមណែនាំបងប្អូនឲ្យប្រើជាមួយនឹងកៅអីយិនសិនយ៉ាងធាបងប្អូនអាចរកទិញបានគ្រប់ដេប៉ូតំណាងចែកចាយរបស់ក្រុមហ៊ុនកៅអីយិនសិនយ៉ាងធាបានទូទាំងប្រទេស។